Bismillahirrahmanirrahim. Alhamdulillahi rabbil alamin. Wala udwana illa 'alal zalimin. Wa asyhadu an la ilaha illallah wahdahu la syarikalah. Wa asyhadu anna Muhammadan 'abduhu wa rasuluh. Allahumma shalli 'ala Muhammad wa 'ala alihi wa ashabihi wa man tabi'ahum bi ihsan ila yaumiddin. Amma ba'd. Assalamualaikum warahmatullahi taala wabarakatuh. Pemuat Islam tang ah kita seralang. Nak kena merin tauhid rebah yang tengah ini, ke yang jol dal jumpuk ti buun. Dan nak nipun ban lek lang na jumnong jeng tha ad-du'a ila syahadati an la ilaha illallah. Mien nai tha ka ompiu niu, terok ka tetua skol. ថាគ្មានទេម្ចាស់ផ្សេងដែលត្រូវគឺគោរពពិតប្រាកដគឺមានតែអល់ឡោះជាម្ចាស់តែមួយគត់នេះគឺជាចំណងជើងនៅជំពូកទី4នៅក្នុងគីតាបហ្វាត់ហុលម៉ាជីតលិសារហ៊ីលគីតាបតោហ៊ីតយើងដឹងហើយថាអ្នកនិពន្ធបានលើកឡើងមេរៀនជំពូកទី1ទី2និងទី3រួចហើយអំពីអត្តមភាពតោហ៊ីតហើយនឹងការកោតខ្លាចអំពីប្រការសេរីក្នុងអល់ឡោះហ៊ូស៊ុបហានតាឡាចឹងនៅក្នុងជំពូកនេះគឺអ្នកនិពន្ធចង់សម្ដៅទៅលើថាប្រសិនបើបុគ្គលម្នាក់គាត់មានចំណេះដឹងតោហេតចំណេះដឹងអំពីអ្វីដែលអល់ឡោះជាម្ចាស់ប្រើអ្វីដែលអល់ឡោះជាម្ចាស់បានហាមឃាត់ហើយនោះសម្រាប់ខ្លួនគាត់ហើយគឺគាត់ត្រូវតែអំពាវនាវអ្នកផ្សេងឲ្យទៅទទួលស្គាល់អល់ឡោះស៊ុបហានវតាឡាដែរអញ្ចឹងមានន័យថាម្នាក់សម្រាប់អ្នកមូស្លីមគឺមានតួនាទីទៅតាមកម្រិតតើតូននឹងបញ្ហាការផ្សព្វផ្សាយសាសនាអ៊ីស្លាមពលគឺការបង្ហាញគេលើផ្លូវល្អហើយហាមឃាត់គេលើផ្លូវអាក្រក់នេះគឺជាអ្វីដែលជាកាតព្វកិច្ចរបស់យើងរៀងរាល់ខ្លួនចុះយើងមើលអ្វីដែលអល់ឡោះជាម្ចាស់បានបញ្ជាក់ប្រាប់អំពីតម្លៃគុណប្រយោជន៍សម្រាប់អ្នកដែលអំពាវនាវគេទៅរកផ្លូវល្អព្រោះវាជាសុនណាហ៍របស់នប៊ីយើងមូហាម៉ាឌុនសុលឡាមចឹងអល់ឡោះបានបញ្ជាក់នៅក្នុងគម្ពីរអល់កុរអាននៅសូរ៉ាអាហ្វូស៊ីឡាតអាយ៉ាទី33ថាអូស៊ូប៊ីលឡាហ៊ីមីនាសៃតានីររ៉ាជីមប៊ីស្មិលឡាហ៊ីររ៉ាហ្មានីររ៉ាហ៊ីមវ៉ាម៉ាន់អះសានូកោលាំមីមម៉ាន់ដាអាអ៊ីឡាឡោហ៊ីវ៉ាអាមីលសាលីហាវ៉ាកោលាអ៊ីននានីមីនាលមូស្លីមីនមានន័យថាតើនរណាមួយដែលពាក្យសម្ដីរបស់គេល្អជាងអ្នកដែលអំពាវនាវគេអំពាវនាវមនុស្សទៅរកអល់ឡោះស៊ុបហានវតាឡាហើយគេបានសាងអំពើកុសលអំពើល្អហើយគេបាននិយាយថារូបខ្ញុំនេះគឺជាបុគ្គលម្នាក់ស្ថិតនៅក្នុងចំណោមអ្នកមូស្លីមអញ្ចឹងអល់ឡោះដាក់សំណួរនេះគឺចង់សម្ដៅទៅលើថាគ្មានអ្នកណាមួយល្អជាងសមាសភាពដែលអំពីលនៅគេដែលដើរតួនាទីជាអ្នកចងល់បង្ហាញគេលើផ្លូវត្រូវហើយហាមគាត់គេលើផ្លូវខុសទៅតាមអ្វីដែលអល់ឡោះជាម្ចាស់ចង់បានហើយខ្លួនឯងជាអ្នកដែលទទួលស្គាល់ច្បាប់នេះមានន័យថាជាអ្នកមូស្លីមជាអ្នកដែលទទួលបាននៅចំណេះដឹងទៅអ្នកដែលទទួលស្គាល់នៅការពិតមុនគេអញ្ចឹងមានន័យថាសមាសភាពម្នាក់ក្នុងចំណោមអ្នកមូស្លីមគឺត្រូវតែមានតួនាទីនេះមិនអាចជាបន្ទុករបស់បុគ្គលម្នាក់សម្រាប់ទាំងអស់នោះទេអញ្ចឹងហើយបានជាយើងសង្កេតឃើញថាតាំងពីនប៊ីយើងមូហាម៉ាឌុនសុសឡាមដែលជាអ្នកទទួលបន្ទុកសម្រាប់ការផ្សព្វផ្សាយសាសនាអ៊ីស្លាមពីអល់ឡោះស៊ុបហានវតាឡាគឺលោកចាប់ផ្ដើមប
បន្ទាប់មកសហបត្តិរបស់លោកបន្ទាប់មកអ្នកដែលបន្តមករហូតដល់ថ្ងៃគីយ៉ាម៉ាត់នៅតែមានអ្នកដែលបំភ្លឺបង្ហាញគឺมันអាចផុតបានទេព្រោះនេះគឺជាកតបកិច្ចសម្រាប់អ្នកដែលដឹងចេះដឹងអាចផ្ដល់ទៅឲ្យអ្នកដែលខ្វះខាតវាជារឿងដែលអល់ឡោះជាម្ចាស់តម្រូវឲ្យហើយវាស្ថិតនៅក្នុងសុណាហ៍របស់នប៊ីយើងមូហាម៉ាឌុនសល្លឡោះអាលីវ៉ាសាឡាំយើងដឹងទាំងអស់គ្នាហើយថាសមាសភាពណាដែលល្អក្នុងចំណោមសមាសភាពដែលជាអ្នកអំពីនីវវាហៅថាជាអ្នកដាក់វ៉ាតរកអល់ឡោះហ៊ូសុបហានតាឡាគឺគ្មានណាក្រៅពីនប៊ីយើងមូហាម៉ាឌុនសល្លឡោះទេគឺនប៊ីយើងគឺជាមេដាក់វ៉ានៃសម័យនៃកាលអាខិរសម័យនេះគ្មានណាទេគឺមានតែនប៊ីយើងមូហាម៉ាឌុនសល្លឡោះពលលោកជាអ្នកដែលទទួលច្បាប់ជាអ្នកអំពាវនាវពូតវ៉ាការអំពាវនាវគេទៅរកផ្លូវត្រូវហើយហាមគេអំពីការធ្វើអំពើខុសឆ្គងដែលអល់ឡោះជាម្ចាស់បានកំណត់មកអញ្ចឹងនប៊ីគឺជាតួអង្គសំខាន់បំផុតដែលអល់ឡោះជាម្ចាស់ផ្ដល់ឲ្យអញ្ចឹងរលការដែលយើងចង់ផ្សព្វផ្សាយសាសនាឬក៏យើងផ្ដល់មេរៀនដល់អ្នកដទៃយើងមើលគំរូដ៏ល្អរបស់យើងគឺនប៊ីយើងមូហាម៉ាឌុនសល្លឡោះអាឡៃហ្វាសាឡាមពូនប៊ីលោកជោគជ័យគ្មានណាមួយបដិសេធថានប៊ីមិនបានផ្សព្វផ្សាយសាសនាអ៊ីស្លាមឲ្យមិនជោគជ័យនោះទេគឺជោគជ័យតាំងពីអ៊ីស្លាមមានប្រមាណអ្នកសម័យនប៊ីយើងមូហាម៉ាឌុនសល្លឡោះអាឡៃហ្វាសាឡាមរហូតដល់ពេលបច្ចុប្បន្នតើមានប្រមាណលានអ្នកនៅលើពិភពលោកដែលទទួលស្គាល់សាសនាអ៊ីស្លាមហើយវានឹងបន្តកើនឡើងសម្រាប់អ្នកដែលចេះពិចារណាអ្នកដែលស្វែងរកការពិតគឺត្រូវតែទទួលយកការពិតគឺនៅក្នុងសាសនាអ៊ីស្លាមនេះឯងអ្នកនិពន្ធបានលើកឡើងនៅក្នុងបន្ទូលរបស់អល់ឡោះជាម្ចាស់ជុំវិញបញ្ហានៃការអំពាវនាវឬក៏ត្រូវតែអំពាវនាវមនុស្សទៅរកផ្លូវត្រូវទៅកាន់អល់ឡោះជាម្ចាស់មានន័យថាទៅកាន់ម្ចាស់ដ៏ពិតប្រាកដហើយបដិសេធម្ចាស់ផ្សេងក្រៅពីអល់ឡោះជាម្ចាស់អល់ឡោះជាម្ចាស់បានបញ្ជាក់នៅក្នុងសូរ៉ាយូនូសអាយ៉ាទី108ថាបិស្មិលឡាហ៍រ៉ះម៉ានរ៉ាហ៊ីមគុលហាឌីហ៊ស៊ាប៊ីលីអដអ៊ូអ៊ីឡាឡោះវ៉ាអាឡាបស៊ីរ៉ាតអានាវ៉ាមនតបាអានីវ៉ាស៊ុបហានឡោះវ៉ាម៉ាអានាមីនលមុស្រីគីនមានន័យថាអោមូហាម៉ាត់ចូលអ្នកមានប្រសាសន៍ចុះថានេះគឺជាមាគារបស់យើងហើយនេះគឺជាមាគារបស់ខ្ញុំហើយខ្ញុំអំពាវនាវមនុស្សទៅកាន់អល់ឡោះជាម្ចាស់អាឡាបស៊ីរ៉ះប្រកបដោយចំណេះដឹងពិតប្រាកដហើយជឿជាក់ពិតប្រាកដអានាវ៉ាម៉ានីតបាអានីទាំងរូបខ្ញុំហើយនិងអ្នកដែលអនុវត្តតាមខ្ញុំហើយភាពស្អាតស្អំនោះគឺទៅលើអល់ឡោះហ៊ូសុបហានតាឡាឬអល់ឡោះសុបហានតាឡាជាម្ចាស់ដ៏មហាស្អាតស្អំហើយរូបខ្ញុំមិនស្ថិតនៅក្នុងចង្កោមអ្នកដែលសេរិកនឹងអល់ឡោះជាម្ចាស់ឡើយនេះគឺជាពាក្យពេចន៍ដែលស្ដែងចេញពីទឹកចិត្តដ៏ស្មោះសររបស់រ៉ាសូលអល់ឡោះហ៊ូសុបហានតាឡាដល់អល់ឡោះបានលើកបញ្ជាក់នៅក្នុងបន្ទូលរបស់ទ្រង់តាមបទបញ្ជារបស់ទ្រង់ឲ្យធ្វើអញ្ចឹងមានន័យថាតាមមាគារបស់រ៉ាស៊ូលុល្លាហ៍សល្លឡោះអាឡៃហ៊ិវសាឡាំគឺជាមាគាដ៏ពិតប្រាកដជាមាគាដែលអល់ឡោះទទួលស្គាល់ហើយរ៉ាស៊ូលុល្លាហ៍មានតួនាទីជាអ្នកដែលអំពាវនាវមនុស្សអំពាវនាវមនុស្សទៅរកការពិតដែលអល់ឡោះជាម្ចាស់រីដោឲ្យហើយការអំពាវនាវរបស់រ៉ាស៊ូលុល្លាហ៍សល្លឡោះអាឡៃហ៊ិវសាឡាំគឺស្ថិតនៅលើចំណេះដឹងពិតប្រាកដហើយនឹងអ្នកដែលដើរតាមទ្រង់ដើរតាមលោកគឺសាហាបត្តិរបស់លោកអញ្ចឹងក្នុងអាយត៍នេះបង្ហាញប្រាប់យើងទាំងអស់គ្នាថាទាំងរ៉ាស៊ូលុល្លាហ៍សល្លឡោះអាឡៃហ៊ិវសាឡាំហើយទាំងអ្នកដែលបន្តពីលោកគឺសាហាបត្តិរបស់លោកគឺជាអ្នកដែលអំពាវនាវមនុស្សទៅរកផ្លូវត្រូវហើយនឹងហាមមនុស្សពីការធ្វើអំពើបាបកម្ម
គឺថិតនៅលើចំណេះដឹងពិតប្រាកដមិនមែនមានន័យថាការអំពាវនាវមួយដោយអត់មានចំណេះដឹងទេអញ្ចឹងវាជាលក្ខណៈរបស់អ្នកដែលអំពាវនាវទៅរកផ្លូវត្រូវនេះគឺទាមទារឲ្យអ្នកនឹងមានចំណេះដឹងដើម្បីបង្ហាញគេអ្វីខុសអ្វីត្រូវប៉ុន្តែផ្ទុយទៅវិញប្រសិនបើមិនមានចំណេះដឹងទេវាផ្ទុយពីអាយត៍កូរ៉ានដែលអល់ឡោះជាម្ចាស់បានប្រើទៅលើរ៉ាសូលហើយរ៉ាសូលអះអាងថាអ្នកដែលនៅជាមួយលោកគឺជាអ្នកដែលមានចំណេះដឹងគឺសាហាបត្តិរបស់លោកអញ្ចឹងហើយបានជាក្រិតក្រមច្បាប់រហូតដល់ពេលបច្ចុប្បន្ននឹងទៅដល់ថ្ងៃកិយាម៉ានោះគឺត្រូវតែថិតនៅលើមិនហិចនៅលើគំរូនៅលើគោលការណ៍របស់រ៉ាសូលសាឡាំអនុបានថិតនៅលើប្រការមួយដែលត្រឹមត្រូវបើមិនដូច្នោះទេគឺមិនអាចថិតនៅលើប្រការមួយដែលអល់ឡោះទទួលស្គាល់បាននោះទេត្រង់ចំណុចនេះហើយបានជាអ៊ូឡាម៉ាលើកឡើងបញ្ជាក់នៅក្នុងអាយត៍នេះគឺមានភ័ស្តុតាងបង្ហាញយ៉ាងច្បាស់ថាអ្នកអំពាវនាវគេទៅរកផ្លូវត្រូវគឺអ្នកនោះត្រូវតែមានសិហ្វាត់មួយគឺមានចំណេះដឹងទៅតាមកម្រិតដែលខ្លួនតវ៉ះដែលខ្លួនអំពាវនាវប្រសិនបើមិនមានចំណេះដឹងគឺជារឿងមួយដែលខុសឆ្គងហើយអល់អល់ឡាម៉ាអ៊ីប៊នុកៃយឹមរ៉ហ៊ីម៉ាហ៊ុលឡោះបានលើកឡើងថាលោកអ៊ីប៊នុកៃយឹមរ៉ហ៊ីម៉ាហ៊ុលឡោះបានលើកឡើងនៅក្នុងបន្ទូលរបស់អល់ឡោះជាម្ចាស់នៅក្នុងសូរ៉ាអានណាហ្លីអាយ៉ាទី125ត្រង់បន្ទូលរបស់អល់ឡោះថាបិស្មិលឡាហ៍រ៉ហ្មានឺរ៉ហ៊ីមអ៊ូដូអ៊ូអ៊ីឡាសាប៊ីលរ៉ាប់ប៊ីកាបិលហិគមាតិវ៉លម៉ូអ៊ីហ្សាតិលហាសនាវ៉ជាឌិលហុមបិលឡាទីហ៊ីអះសានអ៊ីនណារ៉ាប់បកាហ៊ូអាឡាមូប៊ីម៉ាន់ដលឡាអានសាប៊ីលីវ៉ហ៊ូអាឡាមូប៊ីលមូហ្ទាឌីនលោកអ៊ីប៊នុកៃយឹមបានបកស្រាយនៅក្នុងអាយត៍ក្នុងបន្ទូលរបស់អល់ឡោះដែលអល់ឡោះបាននិយាយទៅកាន់នប៊ីយើងមូហាំម៉ាឌុនសុសឡាមអ៊ូដូជូអ្នកអំពាវនាវមនុស្សទៅរកផ្លូវម្ចាស់ឬទៅរកផ្លូវម្ចាស់របស់អ្នកគឺទៅរកផ្លូវអល់ឡោះជាម្ចាស់ប៉ុន្តែអំពាវនាវយ៉ាងម៉េចបិលហិកម៉ាដោយកតិបណ្ឌិតដោយការយល់ឲ្យច្បាស់អំពីស្ថានភាពរបស់មនុស្សណាឲ្យដាក់ឲ្យចំចំកន្លែងរបស់វាវលម៉ៅអ៊ីហ្សះហាសនាហើយនៅវលម៉ៅអ៊ីហ្សាតិលហាសនាហើយនឹងការបង្រៀនឬក៏ព្រៀនប្រដៅនៅទ្រឹស្ដីល្អល្អឬក៏ចំណុចល្អល្អដល់អ្នកដែលអត់ទាន់ដឹងអំពីច្បាប់វ៉ាយាឌិលហុមបិលទីហើយអ្នកជជែកវែកញែកជាមួយនឹងពួកគេក៏ប៉ុន្តែក្នុងន័យថាហ៊ីអះសិនរួចច្រកមធ្យោបាយណាដែលមិនឈានដល់ជាសត្រូវមានន័យថាឲ្យល្អមធ្យោបាយដល់ល្អជជែកវែកញែកជាមួយអ្នកហ្នឹងអ្នកដែលប្រឆាំងហ្នឹងប៉ុន្តែមធ្យោបាយដល់ល្អដែលមិននាំឲ្យខ្លាយទៅជាសត្រូវនឹងគ្នាទេពីព្រោះថាឬក៏ពិតប្រកបណាស់ម្ចាស់របស់អ្នកទ្រង់ដឹងណាស់ថាបុគ្គលណាហើយដែលវង្វេងឃ្លាតឆ្ងាយពីផ្លូវរបស់ទ្រង់ហើយទ្រង់ក៏ដឹងបំផុតដែរចំពោះបុគ្គលណាហើយដែលស្ថិតនៅក្នុងចង្កោមអ្នកដែលទទួលបានការចង្អុលបង្ហាញពីអល់ឡោះហ៊ូស៊ុបហានវតាឡាចេញនៅក្នុងអាយត៍នេះគឺអ៊ីប៊នុកៃយឹមគាត់បានលើកឡើងថាវាជាការអំពាវនាវដែលទៅរកផ្លូវត្រូវប៉ុន្តែអ្នកដែលត្រូវគេអំពាវនាវទៅរកផ្លូវត្រូវនេះគឺគាត់លើកឡើងថាវាមាន3ស្ថានភាពឬក៏3សមាសភាពខុសៗគ្នាទី1គឺអ្នកដែលចង់ដឹងការពិតហើយពេញចិត្តនឹងការពិតមានតែចង់ដឹងរឿងពិតច្បាប់ពិតប្រាកដហើយស្រឡាញ់ការពិតពេលណាដែលគាត់បានដឹងការពិតនេះគាត់ប្រកាសជានឹងបន្តគេថាបន្តផ្សព្វផ្សាយបន្ថែមទៅរកអ្នកដែលមិនបានដឹងអញ្ចឹងប្រសិនបើអ្នកដែលទៅដាក់វ៉ាទៅអំពាវនាវចំពោះបុគ្គលប្រភេទនេះគឺជាអ្នកដែលអត់ប្រឆាំងទេអញ្ចឹងអ៊ីប៊នុកៃយឹមគាត់បានលើកឡើងថាត្រូវប្រើទម្រង់ហិកម៉ា
គឺមានន័យថាគតិបណ្ឌិតគឺឲ្យយល់ពីស្ថានភាពរបស់អ្នកទាំងអស់នោះអញ្ចឹងមិនបាច់ត្រូវការថាងត្រូវការគេហៅថាព្រៀនប្រដៅគាត់បង្ហាញពីអ្វីដែលគាត់ប្រឆាំងគឺអត់ប្រឆាំងទេអញ្ចឹងរូបភាពនេះគឺជារូបភាពគ្រាន់តែយើងដាក់ឲ្យចំបើគាត់តម្រូវការយ៉ាងម៉េចគឺយើងដាក់ឲ្យចំចំណុចដែលគាត់ចង់បានមានន័យថាគាត់ជាអ្នកដែលទទួលយកការពិតអានេះដែលឡៃសមាសភាពទី2គឺជាសមាសភាពដែលប្រឆាំងនឹងការពិតទោះបីយើងប្រាប់ការពិតទៅមិននៅតែបន្តប្រឆាំងអត់ចេះឈប់អត់ចេះចប់អញ្ចឹងប្រគល់បុគ្គលនេះដែលប្រឆាំងការពិតនេះតែប្រសិនបើគាត់ដឹងរឿងពិតវិញនេះគាត់ងាកមករកត្រូវវិញនេះគឺអធិពលរបស់គាត់នេះអាចជះដល់អ្នកដែលដើរតាមគាត់នឹងអាចងាកមករកភាពត្រូវដូចគាត់ដែរអញ្ចឹងនិយាយថាបើសិនជាសមាសភាពប្រភេទនេះអ៊ីប៊ុនកយ៉ីមគាត់បានលើកឡើងថាដាក់វ៉ាស់ទៅលើហិកម៉ាត់ហើយបង្រៀនគាត់ទៅលើអ្វីដែលអល់ឡោះចង់បានអ្វីដែលជាក្រឹតក្រមចាប់ពិតប្រកបហើយហើយថែមទាំងរំលឹកឬក៏ដាស់តឿនបន្ថែមទៀតអំពីការដែលគាត់គេហៅថាប្រឆាំងនឹងការពិតយ៉ាងម៉េចអីយ៉ាងម៉េចបន្ថែមអានឹងទៅទៀតសម្រាប់សមាសភាពទី2នេះដោយឡែកសមាសភាពទី3របស់មនុស្សនេះគឺអ្នកនោះគឺចេះមានអ្នករឹងរូសទោះបីជាឃើញការពិតហើយក៏ដោយក៏មិនសម្របខ្លួនទៅលើការពិតដែរទោះបីជាឃើញផោះតាងហើយក៏ដោយក៏មិនទទួលយកផោះតាងដែរនៅតែបន្តជជែករឿងរស់ចំពោះច្បាប់ដ៏ពិតប្រាកដរបស់អល់ឡោះជាម្ចាស់ជាងអ៊ីប៊ុនកយ៉ីមគាត់បាននិយាយថាសម្រាប់សមាសភាពប្រភេទនេះគឺត្រូវតែបោះជំហានទៅរកការនៃការជជែកគ្នាជជែកពេកញែកហើយដោយអ្វីដែលអល់ឡោះជាម្ចាស់បានបញ្ជាក់ថាវាយាទិលហុំប៊ីលាទីហ៊ីអាសិនមានន័យថាត្រូវតែជជែកវែកញែកជាមួយអ្នកអស់នោះហើយមានន័យថារៀងធ្ងន់តិចហ្នឹងมันអាចបធូរដៃបានទេប៉ុន្តែក្នុងកម្រិតហ៊ីអាសិនរមធ្យោបាយណាហើយដែលល្អมันនាំឲ្យคล้ายទៅជាសត្រូវនឹងគ្នាទេណាពោះយាយទម្រង់នៃដវាស់มันមិនមែនជាអ្នកដែលធ្វើឲ្យមកគល់ម្នាក់ហ្នឹងងាកចេញពីផ្លូវដល់ត្រង់ទៅទេប៉ុន្តែរមធ្យោបាយណាដែលល្អប៉ុន្តែអាចដាក់ទម្ងន់ទៅលើគាត់ខ្លះព្រោះសមាសភាពទី3នេះជាសមាសភាពដែលអត់ទទួលយកការពិតហើយប្រឆាំងនឹងច្បាប់របស់អល់ឡោះស៊ុបហានតាឡាទៀតចានេះគឺជាអ្វីដែលអ៊ីប៊ុនកយ៉ីមបានលើកឡើងដើម្បីបង្ហាញប្រាប់ថាសមាសភាពឬក៏សិហ្វាត់របស់មនុស្សដែលយើងអំពាវនាវទៅរកការពិតនេះគឺមាន3ស្ថានភាពនេះឯងដូច្នេះយើងជាដើម្បីជាការដាស់តឿនរំលឹកសម្រាប់មេរៀននេះគឺយើងឃើញថាអល់ឡោះជាម្ចាស់ទ្រង់បានបង្ហាញប្រាប់ហើយថាគឺត្រូវប្រើហិកម៉ាត់ផងត្រូវប្រើការមកអ៊ីសោះការរំលឹកបង្រៀនទៅលើចំណុចដែលគាត់នៅសង្ស័យផងហើយនឹងវាយើទីលហុំហើយនឹងការគេហៅថាស៊ីជម្រៅនៃការជជែកគ្នាបន្តិចដោយសារសមាសភាពអាស្រ័យទៅលើសមាសភាពរបស់មនុស្សនោះឯងប៉ុន្តែអ្វីដែលសំខាន់សម្រាប់សិហ្វាត់របស់អ្នកដវ៉ាស់គឺជាអ្នកដែលត្រូវទន់ភ្លន់ជាអ្នកដែលត្រូវនិយាយដោយប្រកបដោយផោះតាងកុំនិយាយដោយការមិនមានផោះតាងបង្ហាញហើយយើងសូមពរអល់ឡោះជាម្ចាស់ផងសម្រាប់អ្នកដែលដាក់វាស់ចំពោះមនុស្សនេះគឺទៀមទីឲ្យអល់ឡោះជាម្ចាស់តៅហ្វីកផងដែរបើសិនជាអល់ឡោះរីដអល់ឡោះផ្ដល់ហ៊ីដាយ៉ាឲ្យអ្នកដែលយើងដាក់វាស់នោះគឺប្រកាសជាគេទុនចិត្តប្រកាសគេទទួលយកការពិតពេលនោះហើយការដាក់វាស់នោះបានជោគជ័យព្រោះយើងឃើញលំនាំអនុវត្តរំបំដាក់វាស់របស់នប៊ីយើងមូហាម៉ាត់សាឡាមគឺទុនភ្លន់ណាស់យើងមើលប្រវត្តិរបស់លោកមិនដែលយកបុគ្គលណាធ្វើជាសត្រូវទេទោះបីក្នុងស្ថានភាពដែលគេចាត់ទុកគាត់ជាសត្រូវក៏ដោយក៏លោកនៅតែមិនយកកំហឹងទល់កំហល់ដែរគឺលោកនៅតែទន់ភ្លន់នៅតែរក្សាភាពនៃការផ្ដល់ដដែលទោះបីថ្ងៃនេះគាត់អត់ទទួលយកត
តែថ្ងៃក្រោយគាត់នឹងពិចារណាហើយអាចថ្ងៃបន្ទាប់គឺគាត់ទទួលយកចឹងនេះគឺជាអ្វីដែលជាទម្រង់តវ៉ះរបស់នប៊ីយើងមូហាម៉ាត់សាសឡាមដែលជោគជ័យហើយការជោគជ័យរបស់លោកមិនមែនត្រឹមតែសម័យរបស់លោកទេរហូតដល់ថ្ងៃនេះម៉ោងនេះឆ្នាំនេះគឺ1400ឆ្នាំជាងហើយគិតពីឆ្នាំហ៊ីជ្រ៉ាទេតែការដកវ៉ាស់របស់នប៊ីនៅតែមានឥទ្ធិពលហើយនៅតែអ្នកទទួលយកកាន់តែច្រើនទៅច្រើនទៅសម្រាប់ការដកវ៉ាស់ដ៏ជោគជ័យរបស់នប៊ីយើងមូហាម៉ាត់សាឡឡាហ៍អាឡៃហ៊ីសាឡាមហាហ្សាវ៉ាសាឡឡាណប៊ីណាមូហាម៉ាត់ឌីវ៉ាអាឡាអាលីហ៊ីវ៉ាសហ្បីអ៊ិចម៉ាអ៊ីនសាឡាមូអាឡៃគុំរ៉ាហ្មាតុលឡាហ៊ីតាអាឡាវ៉ាបារកាតូ